ស្វាគមន៍មកកាន់ Channel របស់ខ្ញុំសូមជួយ Subscribe ដើម្បីទទួលបានអត្ថបទថ្មីទៀតសំរងសំដីមហាសេដ្ឋី Dan Lok ដែលនិយាយអំពីច្បាប់ស្រោបទាញមនុស្សភាគច្រើនគិតថាច្បាប់ស្រោបទាញនឹងធ្វើឲ្យពួកគេទទួលបានជោគជ័យដោយឯកឯងដោយមិនចាំបាច់ធ្វើអ្វីច្រើនប៉ុន្តែតាមពិតគឺមិនមែនទេច្បាប់នៃការស្រោបទាញមិនអាចកាត់ឡើងបានឡើយបើសិនជាអ្នកមិនព្រមធ្វើអ្វីសោះអ្នកត្រូវយល់អំពីវិធីប្រើប្រាស់វាឲ្យបានត្រឹមត្រូវដើម្បីប្រើវាក្នុងការជួយឲ្យអ្នកឈានទៅដល់គោលដៅដែលអ្នកចង់បានមហាសេដ្ឋីដែនឡុកបានបកស្រាយនិងពន្យល់អំពីរបៀបប្រើប្រាស់ច្បាប់នៃការស្រោបទាញនេះដើម្បីទទួលនៅភាពជោគជ័យនិងសម្រេចគោលដៅដែលអ្នកមានក្រងទុកស្រាប់នេះគឺជាវិធីសាស្ត្រទាំង4ដើម្បីជួយឲ្យអ្នកបាននៃភាពជោគជ័យយ៉ាងដូចបំណងដោយការប្រើប្រាស់នៃច្បាប់ស្រោបទាញយ៉ាងត្រឹមត្រូវ1ការលំអៀងទៅរកជំនឿផ្ទាល់ខ្លួនធម្មជាតិមនុស្សយើងតែងតែស្វាស្វែងរកការអះអាងឬក៏ការបញ្ជាក់ពីអ្នកដទៃថាអ្វីដែលយើងគិតគឺពិតជាត្រឹមត្រូវពួកយើងឮនៅអ្វីដែលយើងចង់ឮពេលណាអ្នកស្ដាប់នៅអ្វីដែលអ្នកចង់ឮអ្នកនឹងយកវាទុកមកពិចារណាប៉ុន្តែបើអ្នកឮនៅអ្វីដែលអ្នកមិនចង់ឮវិញអ្នកនឹងមិនខំប្រឹងស្ដាប់ហើយបោះបង់វាចោលដោយមិនទាំងខ្វល់ថាវាត្រូវឬក៏អត់ផងដោយសារតែមនុស្សយើងមានរបាំងសម្រាប់ច្រាននៅគំនិតនិងការអប់រំផ្សេងៗទាំងអស់នោះឧទាហរណ៍នៅពេលយើងគិតមិនចង់បានអ្វីមួយយ៉ាងខ្លាំងយើងតែងតែសង្កេតឃើញនិងក៏សម្គាល់ពីអ្វីដែលយើងចង់បាននោះគ្រប់ពេលនិងមិនថានៅទីណាកន្លែងណាឬក្នុងកលតិសៈណាក៏ដោយតើវត្ថុឬក៏អ្វីដែលអ្នកចង់បាននោះទើបតែចេញមុខចេញមកឲ្យអ្នកឃើញឬវាតែងតែនៅកន្លែងដែលវានៅរហូតមកប៉ុន្តែអ្នកមិនដែលចាប់អារម្មណ៍ឬយកចិត្តទុកដាក់ទៅលើវាទៅវិញចំណុចនេះមានន័យថាបើអ្នកជឿលើអ្វីមួយឬចង់បានអ្វីមួយខ្លាំងខួរក្បាលរបស់អ្នកនិងទស្សនៈវិស័យរបស់អ្នកនឹងផ្ដោតទៅលើអ្វីដែលអ្នកចង់បានឬជឿទៅលើនោះតែមួយគត់ពីការចាប់អារម្មណ៍អ្វីជុំវិញខ្លួនតែមិនយកចិត្តទុកដាក់ឬនឹកគិតពីវាមនុស្សភាគច្រើនចង់កែប្រែជីវិតរបស់ពួកគេឲ្យប្រសើរឡើងតាមរយៈការស្ដាប់ព័ត៌មានបណ្ដោះបណ្ដាផ្សេងៗប៉ុន្តែបែរជាមិនព្រមអនុវត្តទ្រឹស្ដីទាំងអស់នោះទៅវិញបញ្ហាមិនមែនជាអ្វីដែលកើតឡើងលើខ្លួនអ្នកនោះទេប៉ុន្តែគឺជាទង្វើនិងការគិតរបស់អ្នកអំពីអ្វីដែលបានកើតឡើងរួចមិនមែនពិភពលោកខាងក្រៅទេដែលកំណត់ខ្សែជីវិតឬផ្លូវជីវិតរបស់អ្នកគឺពិភពលោកខាងក្នុងរបស់ខ្លួនអ្នកឬវិធីការគិតរបស់អ្នកទៅវិញទេដែលអាចធ្វើឲ្យជីវិតរបស់អ្នកបានប្រសើរឡើងជាងមុនបានអញ្ចឹងសូមអ្នករើសចោះថាតើអ្នកចង់បានតម្លៃនិងយកចិត្តទុកដាក់លើរឿងខាងក្រៅនោះឬអត់ការរអ៊ូរទាំទៅកាន់អ្នកជាទីស្រឡាញ់របស់អ្នកនឹងមិនផ្ដល់ផលអ្វីមកវិញឡើយក្រៅពីបន្ថែមភាពតានតឹងនិងកាន់តែខ្លាំងលើសដើមការរអ៊ូរទាំគឺជាការរំលឹកឡើងនឹងបទពិសោធន៍ម្ដងហើយម្ដងទៀតអញ្ចឹងបើការធ្វើបែបនេះក៏មានន័យថា
អ្នកបានផ្ដល់អនុភាពឲ្យវាគ្រប់គ្រងជីវិតនិងសតិអារម្មណ៍របស់អ្នកកាលណាអ្នកឲ្យអនុភាពទៅលើរឿងមិនល្អទាំងនោះច្រើនខ្លាំងប៉ុណ្ណាអ្នកនឹងស្រូបទាញយកធម្មពលមិនល្អទាំងនោះកាន់តែច្រើនប៉ុណ្ណោះដូចគ្នាដូច្នេះអ្នកគួរប្រើច្បាប់ស្រូបទាញនេះទៅទាញយកធម្មពលរឿងល្អល្អវិញល្អជាងការចាប់ផ្ដើមរើសឈប់ចាប់អារម្មណ៍និងឈប់សង្កេតការដែលអ្នកមិនគិតឬយកចិត្តទុកដាក់លើរឿងមិនល្អទាំងនោះគឺល្អហើយប៉ុន្តែពេលខ្លះអ្នកអាចព្យាយាមមិនគិតពីវាខ្លាំងពេករហូតអ្នកចាប់ផ្ដើមឈប់ចាប់អារម្មណ៍ពីរឿងផ្សេងៗទាំងអស់ឧទាហរណ៍ថាអ្នកមានសួនច្បារមួយអ្នកដាំផ្កាកុលាបអ្នកនឹងទទួលបានផ្កាកុលាបប៉ុន្តែបើអ្នកទុកវាចោលហើយមិនធ្វើអ្វីសោះអ្នកមិនត្រឹមតែមិនទទួលបានអ្វីសោះនោះទេសួនច្បាររបស់អ្នកថែមទាំងដុះស្មៅមិនល្អពាសវាលពាសកាទៀតផងត្រឡប់ទៅវិញអ្នកគួរបន្តចិញ្ចឹមខួរក្បាលនិងចិត្តគំនិតរបស់អ្នកជានិច្ចជាមួយការគិតបែបវិជ្ជមានដែលជួយបំផុសគំនិតល្អល្អនិងលើកទឹកចិត្តអ្នកព្រមគ្នាជាមួយនឹងព័ត៌មានណាដែលមានប្រយោជន៍នឹងអាចយកប្រើប្រាស់ដើម្បីជួយឆ្ពោះទៅរកគោលដៅបានសារព័ត៌មានភាគច្រើនគឺគ្រាន់តែជាបណ្ដុំនៃភាពអវិជ្ជមានដែលត្រូវបានបង្កើតឡើងដើម្បីទាក់ទាញចំណាប់អារម្មណ៍មនុស្សពាក្យដែលអ្នកនិយាយទៅកាន់ខ្លួនឯងអាចជាការព្យាករណ៍ពីអនាគតរបស់អ្នកនៅពេលដែលអ្នកព្យាយាមទម្លាប់និយាយអំពីគោលដៅរបស់អ្នកញយញយដងអ្នកនឹងចាប់ផ្ដើមពូកែចង់បានវាកាន់តែខ្លាំងនៅពេលនោះហើយដែលអ្នកលែងនិយាយគ្រាន់តែដើម្បីនិយាយទៀតហើយអ្នកនឹងចាប់ផ្ដើមនិយាយវាបណ្ដើររៀបចំគម្រោងធ្វើបណ្ដើរដើម្បីសម្រេចគោលដៅដែលអ្នកមាននោះពាក្យពេចន៍ដែលអ្នកជ្រើសរើសយកមកប្រើក៏មានសារៈសំខាន់ដែរអ្នកមិនមែនចង់ខ្លាយជាឬចង់បានទៀតនោះទេគឺអ្នកគឺជាអ្វីដ៏ល្អឬដ៏អស្ចារ្យម្នាក់ការនិយាយបែបនេះជាប្រចាំមិនមែនមានន័យថាអ្នកកំពុងតែកុហកខ្លួនឯងនោះទេនេះគឺជាការនិយាយសន្ទនាទៅកាន់ខ្លួនឯងផ្ទាល់មិនមែនទៅកាន់អ្នកដទៃខាងក្រៅឡើយមួយវិញទៀតអ្នកកំពុងនិយាយវាទៅកាន់ខ្លួនឯងសូមសម្អល់សម័យផងថាតើអ្នកចង់ឃើញខ្លួនអ្នកអាចคลายទៅជាអ្វីដែលអ្នកចង់คลายនឹងចង់បានឬទេតើទម្លាប់អាយុបតអាកប្បកិរិយានិងទង្វើរបស់អ្នកសមស្របត្រូវជាមួយអ្វីដែលអ្នកចង់คลายទៅជាឬទេអ្នកត្រូវតែមើលឃើញថាអ្នកអាចធ្វើបានសិនទើបអ្នកអាចធ្វើឲ្យវាចេញជាលទ្ធផលពិតបានមិនមែនបញ្ច្រាស់ពីនេះទៅវិញនោះទេពេលអ្នកហ្វឹកហាត់និយាយវាជាប្រចាំអ្នកនឹងជឿថាខ្លួនអ្នកគឺជាអ្វីដ៏ល្អដ៏អស្ចារ្យម្នាក់ដូចអ្នកគិតហើយអ្នកប្រកាសជាអាចសម្រេចបំណងនិងឈានទៅរកគោលដៅបានយ៉ាងជោគជ័យនេះហើយជារបៀបដំណើរការរបស់ច្បាប់ស្រូបទាញគឺអ្នកត្រូវជឿនិងមើលឃើញថាអ្នកធ្វើបានដោយខ្លួនអ្នកសិនហើយរៀបចំនឹងរកវិធីដើម្បីឈ្មោះទៅរកវាអរគុណចំពោះការស្ដាប់ពីខ្ញុំស្រីមី